នៅក្នុងអំឡុងសតវត្សទី9ក្នុងពេលដែលអឺរ៉ុបកំពុងតែឆ្លងកាត់នៅយុគខ្មៅងងឹតក្រោយការដួលរលំនៃចក្រភពរ៉ូមហើយចក្រភពអារ៉ាប់កំពុងតែស្គាល់នូវភាពរុងរឿងវាទីកាន់កាប់ទឹកដីនៅប៉ែកខាងត្បូងនិងខាងកាត់នៃតំបន់មេឌីទែរ៉ាណេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅវិញអាណាចក្រមួយក៏កំពុងតែងើបឡើងនិងស្គាល់ភាពរុងរឿងខ្លាំងដែរនោះគឺអាណាចក្រខ្មែរតាមរយៈការសិក្សារបស់អ្នកបុរាណវិទ្យាគេរកឃើញថានៅត្រង់ទឹកដីនៃប្រទេសកម្ពុជាបច្ចុប្បន្នមានមនុស្សរស់នៅដើមដំបូងចាប់តាំងពីប្រមាណជា4200ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះពោលគឺប្រមាណជាជាង6000ឆ្នាំមុនសម័យកាលបច្ចុប្បន្នប្រជាជននៅតំបន់នោះបានចាប់ផ្ដើមងាកចេញពីការរស់នៅបែបបុរេប្រវត្តិមកចាប់ប្រកបរបរកសិកម្មរួចហើយបន្តិចម្ដងបានបង្កើតទៅជារដ្ឋមួយឡើងនៅក្នុងអំឡុងសតវត្សទី1នៃគ្រិស្តសករាជគឺរដ្ឋដែលមានឈ្មោះថានគរគោកធ្លកឬនគរភ្នំដែលក្នុងឯកសារចិនហៅក្លាយមកថាជាហ្វូណនដំណើររឿងនៃការកកើតនគរគោកធ្លកឬហ្វូណនត្រូវបានគេដំណើរជាលក្ខណៈរឿងព្រេងនិងមានកត់ត្រាទុកនៅក្នុងសិលាចារឹកនិងនៅក្នុងឯកសារចិនតាមដំណើររឿងព្រេងនៅក្នុងទំនៀមទម្លាប់ប្រពៃណីខ្មែរការកកើតនៃនគរគោកធ្លកចាប់ផ្ដើមពីអាពាហ៍ពិពាហ៍រវាងព្រះថោងដែលជាក្សត្រមកពីឥណ្ឌានិងនាងនាគដែលជាម្ចាស់ស្រុកក៏ប៉ុន្តែនៅក្នុងសិលាចារឹកជាភាសាសំស្ក្រឹតវិញគេបានរកឃើញនៅកំណត់ត្រាអំពីដំណើររឿងនៃអាពាហ៍ពិពាហ៍រវាងម្ចាស់ស្រុកគឺព្រះនាងសាមាជាមួយនឹងព្រាហ្មណ៍ម្នាក់ឈ្មោះកោណ្ឌាញ់ដែលធ្វើដំណើរតាមទូកមកពីទិសខាងត្បូងគឺតំណងជាអាចមកពីកោះជ្វាឬក៏កោះស៊ូម៉ាត្រានៅក្នុងប្រទេសឥណ្ឌូនេស៊ីបច្ចុប្បន្នចំណែកឯឯកសារចិនវិញគេឃើញមានការកត់ត្រាអំពីអាពាហ៍ពិពាហ៍រវាងព្រះបាទហ៊ុនទៀននិងព្រះនាងលីវយីអ្នកប្រាជ្ញខ្លះយល់ថាដំណើររឿងទាំង3ខាងលើនេះគឺជារឿងតែមួយគ្រាន់តែមានការកត់ត្រាឈ្មោះខុសៗគ្នាក៏ប៉ុន្តែខ្លះទៀតយល់ថារឿងនេះអាចជាដំណើររឿងផ្សេងគ្នាដែលកើតឡើងនៅក្នុងទឹកដីខ្មែរដូចគ្នាក៏ប៉ុន្តែកើតឡើងនៅក្នុងកាលវេលាខុសគ្នានគរគោកធ្លកឬហ្វូណនមានរាជធានីនៅម្ដុំបាភ្នំគឺខេត្តព្រៃវែងបច្ចុប្បន្នហើយមានវប្បធម៌លាយចម្រុះគ្នារវាងវប្បធម៌របស់ជនជាតិខ្មែរដើមនិងវប្បធម៌ទទួលឥទ្ធិពលពីឥណ្ឌាសាសនាវិញក៏ដូចគ្នាដែរប្រជារាស្ត្រនៃនគរគោកធ្លកគោរពតាមជំនឿសាសនាដើមរបស់ខ្លួនផងដែលគេហៅថាសាសនាអ្នកតានិងតាមជំនឿសាសនាពីឥណ្ឌាផងគឺពីដំបូងព្រហ្មញ្ញសាសនានិងបន្តមកទៀតពុទ្ធសាសនាហ្វូណនតាមក៏ពិតទៅគឺជាអាណាចក្រមួយដែលមាននគរច្រើនជាចំណុះនគរទាំងនោះគ្រប់គ្រងដោយក្សត្រផ្សេងគ្នាមានឯករាជ្យដាក់ចេញពីគ្នាហើយពេលខ្លះថែមទាំងធ្វើសង្គ្រាមរវាងគ្នាទៀតផងក៏ដូចជាសង្គ្រាមរវាងស្ដេចត្រាញ់នៅតំបន់អឺរ៉ុបក្នុងយុគសម័យកណ្ដាលក្រោយការដួលរលំនៃចក្រភពរ៉ូមដូចនោះដែរនៅក្នុងអាណាចក្រហ្វូណនគេឃើញមាននគរ2ដែលមានការប្រកួតប្រជែងគ្នាខ្លាំងជាងគេគឺមួយមានរាជធានីនៅវយធបុរៈនៅត្រង់ព្រៃកបាស់បច្ចុប្បន្ននិងមួយទៀតមានរាជធានីនៅសម្ពុបុរៈត្រង់ស្រុកសម្បូរខេត្តក្រចេះបច្ចុប្បន្ននៅសតវត្សទី5នគរវយធបុរៈបានវាដណ្ដើមកាន់កាប់សម្ពុបុរៈហើយបង្កើតទៅជានគរធំមួយដែលមានអំណាចយ៉ាងខ្លាំងរហូតដល់បន្តទៀតឈានទៅដណ្ដើមកាន់កាប់ដែនដីនៃនគរហ្វូណនទាំងមូលហ្វូណនត្រូវដួលរលំហើយជំនួសមកវិញដោយនគរថ្មីមួយទៀតដែលនៅក្នុងឯកសារចិនដាក់ឈ្មោះឲ្យថាចេនឡាហើយដែលក្រោយមកបានក្លាយទៅជាអាណាចក្រខ្មែរនៅសតវត្សទី7ក្រោយការចូលទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី1រាជាណាចក្រកម្ពុជាដែលចិនហៅថាចេនឡាត្រូវបានបែកជា2នគរដោយការពីសម័យហ្វូណនវិញគឺនគរវយធបុរៈដែលចិនហៅថាចេនឡាទឹកនិងនគរសម្ពុបុរៈដែលចិនហៅថាចេនឡាគោកចេនឡាទឹកមានទឹកដីនៅម្ដុំកម្ពុជាក្រោមសពថ្ងៃចំណែកឯចេនឡាគោកមានទឹកដីនៅត្រង់ម្ដុំប្រទេសកម្ពុជាសពថ្ងៃហើយលាតសន្ធឹងរហូតទៅដល់ជួរភ្នំដងរែកនៅប៉ែកខាងជើងក៏ប៉ុន្តែការបែងចែកនគរចេនឡាជា2នៅពេលនោះប្រហែលជាធ្វើឡើងគ្រាន់តែដើម្បីចែកគ្នាគ្រប់គ្រងតែប៉ុណ្ណោះដោយចេនឡាទាំងពីរមិនមែនជាសត្រូវនឹងគ្នាដូចជាការពីវយធបុរៈនិងសម្ពុបុរៈនៅក្រោមសម័យនគរហ្វូណននោះទេរហូតដល់ដើមសតវត្សទី9ចេនឡាទាំងពីរក៏បានបង្រួមគ្នាជានគរតែមួយឡើងវិញក្រោមការដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី2ដែលបានឡើងគ្រងរាជ្យនៅឆ្នាំ802គឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលត្រូវបានគេចាត់ទុកថាជាក្សត្រដែលបានបង្កើតអាណាចក្រខ្មែរមួយដែលក្រោយមកបានស្គាល់នូវភាពរុងរឿងបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយឆ្នាំ802ដែលជាឆ្នាំព្រះបាទជ័យវរ្ម័នទី2ឡើងគ្រងរាជ្យត្រូវបានអ្នកប្រវត្តិសាស្ត្រជាទូទៅកំណត់ថាជាចំណុចចាប់ផ្ដើមនៃសម័យអង្គរដែលជាសម័យកាលដ៏រុងរឿងបំផុតនៃអាណាចក្រខ្មែរក្នុងរយៈពេលប្រមាណជាង600ឆ្នាំចាប់តាំងពីដើមសតវត្សទី9រហូតដល់ពាក់កណ្ដាលសតវត្សទី15អាណាចក្រខ្មែរបានស្គាល់នូវភាពរុងរឿងក្នុងឋានៈជាមហាអំណាចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងអំឡុងពេលនោះអាណាចក្រខ្មែរបានគ្រប់គ្រងទឹកដីដ៏ធំដែលគ្របដណ្ដប់លើទឹកដីកម្ពុជាថៃឡាវនិងប៉ែកខាងត្បូងប្រទេសវៀតណាមបច្ចុប្បន្នព្រំដែននៃអាណាចក្រខ្មែរលាតសន្ធឹងរហូតទៅដល់ប្រទេសចិននៅប៉ែកខាងជើង
ភូមានៅប៉ែកខាងលិចម៉ាឡេស៊ីនៅប៉ែកខាងត្បូងនិងនគរចម្ប៉ានៅខាងកើតនៅក្នុងកំណត់ត្រារបស់ពួកអារ៉ាប់នៅចន្លោះពីសតវត្សទី9និងសតវត្សទី10គេឃើញថាកាលណាគេនិយាយអំពីតំបន់អឺរ៉ុបពួកអារ៉ាប់ច្រើនតែលើកឡើងអំពីការធ្លាក់ដុនដាបនៃយុគខ្មាំងងងឹតក៏ប៉ុន្តែចំពោះតំបន់អាស៊ីអាគ្នេយ៍វិញពួកអារ៉ាប់បានសរសេររៀបរាប់ថាតំបន់នេះគឺស្ថិតនៅក្នុងចំណោមតំបន់ដែលមានភាពរុងរឿងបំផុតនៅលើពិភពលោកនាសម័យកាលនោះក៏ប៉ុន្តែចំនួនផ្ទៃក្នុងជាពិសេសចំនួនដណ្ដើមរាជបល្ល័ង្កហើយបូករួមជាមួយនឹងការឈ្លានពានពីប្រទេសជិតខាងបានធ្វើឲ្យអាណាចក្រខ្មែរត្រូវធ្លាក់ចុះខ្សោយជាបន្តបន្ទាប់ហើយទឹកដីក៏កាន់តែរួញតូចទៅជាទូទៅអ្នកប្រវត្តិសាស្ត្របានកំណត់ថាសម័យកាលរុងរឿងនៃអាណាចក្រខ្មែរបានចាប់ផ្ដើមពីឆ្នាំ802ជាមួយនឹងការឡើងគ្រងរាជ្យនៃព្រះបាទជ័យវរ្ម័នទី2និងបញ្ចប់ទៅវិញនៅត្រឹមឆ្នាំ1431នៅពេលដែលព្រះបាទស្រីសុរិយោពណ៌ឬចៅពញាយ៉ាតសម្រាប់ចិត្តបោះបង់រាជធានីអង្គរចោលហើយទៅតាំងរាជធានីនៅស្រីសន្ធរនិងបន្តមកទៀតនៅភ្នំពេញវិញដើម្បីគេចចេញពីការឈ្លានពានរបស់ពួកកងទ័ពសៀម